យន្តហោះ S-16 គឺជាយន្តហោះទំនើបដែលប្រើប្រាស់យ៉ាងទូលំទូលាយនៅលើពិភពលោកវាត្រូវបានរចនាឡើងឲ្យមានល្បឿនលឿនភាពរហ័សរហួននិងសមត្ថភាពវាយប្រហារខ្ពស់ S-16 អាចហោះបានល្បឿនលឿនជាងសំឡេងនិងអាចបត់បែនបានយ៉ាងរហ័សនៅលើអាកាសវាមានរ៉ាដានិងប្រព័ន្ធអេឡិចត្រូនិកទំនើបដែលអាចរកឃើញគោលដៅពីចម្ងាយនិងវាយប្រហារគោលដៅភ្លាមៗនិងមិនចាំបាច់ចូលទៅក្នុងតំបន់គ្រោះថ្នាក់ដែលធ្វើឲ្យវាជាយន្តហោះមានប្រសិទ្ធភាពខ្ពស់ក្នុងសមរភូមិបន្ថែមពីនេះវាអាចដឹកអាវុធជាច្រើនប្រភេទដូចជាមីស៊ីលនិងគ្រាប់បែកបំពាក់ដោយបច្ចេកវិទ្យាទំនើបផងដែរនេះគ្រាន់តែជាចំណុចខ្លះៗដែលយើងលើកយកអំពីសមត្ថភាពរបស់ S-16 ថ្ងៃនេះវីដេអូនឹងនាំលោកអ្នកទៅស្វែងយល់អំពីគ្រាប់ដែល S-16 ដែលពាំមកទម្លាក់កាលពីសង្គ្រាមព្រំដែនកម្ពុជាថៃកន្លងទៅមួយក្នុងចំណោមអាវុធដែល S-16 អាចប្រើបានគឺគ្រាប់បែក KGB វាជាគ្រាប់បែកដែលបំពាក់ដោយប្រព័ន្ធ GPS ដែលផលិតដោយក្រុមហ៊ុនឧស្សាហកម្មយោធានិងបច្ចេកវិទ្យា LIG Nextone របស់ប្រទេសកូរ៉េខាងត្បូងដំបូងឡើយគ្រាប់បែកនេះវាប្រែក្លាយពីគ្រាប់បែក MK82 ដែលមានទម្ងន់ប្រហែល227គីឡូក្រាមហើយវាមានសមត្ថភាពអាចហោះទៅរកគោលដៅដោយផ្អែកទៅលើ GPS នាំផ្លូវដែលការប្រើប្រព័ន្ធ GPS នេះវាអាចជួយឲ្យការវាយប្រហារបានត្រឹមត្រូវល្អហើយអាចហោះបានពីចម្ងាយ40ទៅ100គីឡូម៉ែត្រគ្រាប់បែកនេះវាមានអានុភាពបំផ្លាញក្នុងរង្វង់ពី0ទៅដល់50ម៉ែត្រខណៈចម្ងាយ50ម៉ែត្រទៅដល់100ម៉ែត្រវាអាចបង្កការខូចខាតធ្ងន់ធ្ងរដល់អគារនិងមនុស្សសរុបមកការរួមបញ្ចូលគ្នារវាង S-16 និងគ្រាប់បែក KGB វាបង្ហាញអំពីអំណាចនៃបច្ចេកវិទ្យាយោធាទំនើបនាសម័យនេះសូមអរគុណចំពោះការទស្សនាវីដេអូនេះ